ងពង្រាយកងទ័ពតាមផែនការពីពេញពិភពលោកអង់គ្លេសបានណែនាំនៅកម្មវិធីមួយដែលត្រូវបានដាក់ឈ្មោះថាកងទ័ពនាពេលអនាគតដោយចាត់ទុកថាវាគឺជាកម្លាំងបំលែងដ៏មុតស្រួចបំផុតនៃវិស័យយោធាជាងទសវត្សរ៍មុនក្រោមកម្មវិធីនេះទាហានជាច្រើននឹងត្រូវដាក់ពង្រាយនៅទូទាំងពិភពលោកហើយធ្វើសកម្មភាពយោធាជាប្រចាំការដាក់ពង្រាយកាន់តែកើនឡើងហើយនឹងជំរុញសមត្ថភាពព្យាករណ៍នៅវិបត្តិនាពេលអនាគតអង់គ្លេសបានសង្កត់ធ្ងន់នៃគំនិតផ្ដួចផ្ដើមនេះថានឹងមិនត្រឹមតែមានលទ្ធផលជាវិនិយោគដ៏មានសារៈសំខាន់នៅក្នុងវិស័យបច្ចេកទេសកានឡើងហេដ្ឋារចនាសម្ព័ន្ធកងទ័ពសមត្ថភាពអ៊ីនធឺណិតទេតែជាការបំផ្លែងទ័ពអង់គ្លេសចូលទៅក្នុងកងកម្លាំងប្រយុទ្ធមានប្រយោជន៍សកលទូទាំងសហភាពកម្មវិធីនេះនឹងបង្ការក្នុងការធានាការផ្ដល់នៅក្រមសម្ព័ន្ធមិត្តនិងដៃគូប្រឈមនិងគូសត្រូវក្រសួងការបរទេសអង់គ្លេសបានប្រាប់អឺរ៉ាស៊ានថែមថានេះជាចេតនានៃការវិនិយោគបន្ថែមប្រមាណជាង 8,600 លានដុល្លារក្នុងរយៈពេល10ឆ្នាំបន្ទាប់ហើយការវិនិយោគសរុបគឺមានដល់ទៅ 41,300 លានដុល្លារយោងតាមការប្រកាសនោះទីហានទូទៅនឹងមានចំនួន73,000នាក់ត្រឹមឆ្នាំ2025បន្ថែមលើក្រុមបំរុង 30,000 នាក់កម្មវិធីទីហាននាពេលអនាគតនេះបើយោងតាមរដ្ឋមន្ត្រីការបរទេសអង់គ្លេស Ben Wallace បានឲ្យដឹងថាលោកចង់កែប្រែទីហានឲ្យคล้ายទៅជាកងទ័ពដ៏រហ័សរហួនស្អិតរមួតតស៊ូសម្លាប់និងសកម្មលទ្ធផលដ៏សំខាន់បំផុតនៃគំនិតផ្ដួចផ្ដើមនេះគឺជាការបង្កើតនៅដែលមានចេតនានៅក្នុងការបង្កើតនៅកម្លាំងបេសកកម្មថ្មីជាមួយនឹងគោលដៅឧក្រិដ្ឋកម្មនិងការប្រឆាំងនឹងរដ្ឋអរិយភាពដែលត្រូវធ្វើជាការសហប្រតិបត្តិការនៃកងទ័ពដៃគូជាសកលទីហានជាច្រើនទៀតត្រូវបានពង្រាយនៅក្នុងអំឡុងរយៈពេលយូរហើយកសាងនៅតំបន់បណ្ដាញមួយដែលមានមូលដ្ឋានហ្វឹកហាត់ក្នុងបណ្ដាប្រទេសដទៃទៀតដូចជាអូម៉ង់និងកេនយ៉ាហើយកងវិរៈសេនាធំ Ranger នឹងត្រូវបានជំរុញដោយក្រមដែនអាកាសតាមរយៈក្រសួងការពារជាតិអង់គ្លេសយល់ឃើញថាការផ្លាស់ប្ដូរដ៏សម្បើមនេះគឺធ្វើឡើងនៅរយៈពេល20ឆ្នាំទៀតលោក Ben Wallace បានមានប្រសាសន៍ថាលទ្ធផលសំខាន់នៃសេចក្តីថ្លែងការណ៍នេះគឺជាការសម្រេចចិត្តក្នុងការរក្សាលើការបដោតលើកងទ័ពអង់គ្លេសជាមួយនឹងការប្រយុទ្ធបែប NATO ដែលកងទ័ពនេះនឹងបង្កើនកងការប្រយុទ្ធសង្គ្រាមទំនើបនៅឆ្នាំ2030សភាវុធទាំងនោះមានដូចជាយានស៊ើបការ Ajax យានប្រយុទ្ធនិងកងទ័ពជើងគោករថក្រោះបន្ថែមគ្រាប់បែករយៈចម្ងាយឆ្ងាយនិងក្រុមប្រយុទ្ធកងពលធំថ្មីនៅឆ្នាំ2020បទពិសោធន៍ថ្មីនឹងក្រុមទាំងអស់នេះនឹងត្រូវបានបង្កើតឡើងដើម្បីធានាពីកងទ័ពជើងគោកកាន់តែប្រតិកម្មលឿននៅក្នុងការគម្រាមកំហែងនាពេលអនាគតហើយក្រុមនេះនឹងត្រូវតេស្តនៅបច្ចេកទេសថ្មីនិងសាជីវកម្មពួកគេក្នុងការឲ្យទីហានប្រយុទ្ធនិងប្រតិបត្តិហើយភាគធំនៃការវិនិយោគ R&D ក្នុងតម្លៃ 6,600 លានដុល្លារក្នុងការទំនុកបំរុងទីហានដោយភាគធំនៃថវិកានិងអង្គភាពបន្ថែមជាមួយនឹងកម្លាំងទ័ពនឹងត្រូវរាយនៅស្ថានីយ៍ Scotland តាមអឺរ៉ាស៊ានថែមគឺទឹកប្រាក់ដែលខាង Scotland បានទទួលបានគឺ 1,000 លានដុល្លារហើយ 355 លានវិនិយោគដល់បិវត្តរបស់ទីហានចំណែកចំនួនទីហាននៅ Wales គឺកំណត់ថានឹងបង្កើនជាមួយនឹងទីហានល្បាតអេកឡង់ភីខាងជើងនឹងមានចំនួនទ័ពប្រហែលគ្នាដែរតែជាការបន្ថយនៅកម្លាំងពលកម្មដែលមានច្រើនពីមុនហើយលើពីនេះទៅទៀតក្រុមទីហានបំរុងនឹងដើរតួនាទីកាន់តែសកម្មនិងកាតព្វកិច្ចបឋមនៃការការពារដែនដីរបស់ពួកគេពីសកកម្មដ៏រឹងមាំក្រោមកម្មវិធីនេះផែនការនេះនៃការងារនេះនឹងបង្កើតវិទ្យាស្ថានសិក្សាទីហាននិងមហាវិទ្យាល័យយោធាក៏ដូចជាប្រព័ន្ធកិច្ចការថ្មីដែលវាសមនឹងយុគសម័យdigital ដែលកំពុងមានការត្រៀមបំរុងជាចុងក្រោយគឺការពង្រីកកងទ័ពនៃក្រមសន្តិភាពផ្លូវចិត្តនិងសុខុមាភិបាលដែលមានសមត្ថភាពទំនាក់ទំនងជាទូទៅកាលពីសប្តាហ៍មុនជាការស្ថាបនាចក្ខុវិស័យឆ្នាំ2030សម្រាប់កងទ័ពជើងគោករបស់ប្រទេសដែលបង្ហាញនៅក្នុងសៀវភៅការពារជាតិអង់គ្លេសនៅខែមីនាហើយចក្ខុវិស័យឆ្នាំ2030គឺបង្កើនការចំណាយលើវិស័យការពារជាតិជើងគោកជើងអាកាសដែនទឹកនិងអ៊ីនធឺណិតដើម្បីពង្រីកភាពរុចរាល់នីសង្គ្រាមគម្រាមកំហែងចាស់និងប្រឈមថ្មីតាមបញ្ជាការកងការពារជាតិនោះគឺត្រូវបានបង្ហោះ
ជាផ្នែកនៃគោលនយោបាយការពារជាតិនិងបរទេសដ៏ទូលំទូលាយរបស់អង់គ្លេសហើយជាកំណែទម្រង់មួយដែលយោងទៅតាមសៀវភៅ១០០ទំព័រនោះក៏ត្រូវបានគេដឹងថាមានចេតនាក្នុងការពង្រីកគោលនយោបាយទប់ទល់នឹងការរីកឥទ្ធិពលរបស់ចិនហើយរបាយការណ៍ដដែលនេះក៏បានបញ្ជាក់ពីការគម្រាមកំហែងយ៉ាងសម្បើមរបស់រុស្ស៊ីមកកាន់សន្តិសុខរបស់អង់គ្លេសផងដែរ ទីហ៊ានពេលអនាគតនេះនឹងត្រូវជំរុញឲ្យមានការផ្លាស់ប្តូរដើម្បីធ្វើឲ្យកងទ័ពអង់គ្លេសមានគ្រប់ទីកន្លែងហើយអស្ចារ្យគ្រប់ទីកន្លែងខណៈការដាក់បញ្ចូលទីហ៊ានដែលមានសក្តិស្រាប់និងមិនត្រូវបានកំណត់តទៅទៀតនោះទេគឺអាស្រ័យលើការដំឡើងតាមសកម្មភាពរបស់ពួកគេក្រោមកម្មវិធីនៃការផ្លាស់ប្តូរនេះគឺផែនការនេះត្រូវបានអភិវឌ្ឍដោយមានការបណ្ដុះបណ្ដាលបង្កើនប្រព័ន្ធគ្រប់គ្រងការងារក្នុងយុគសម័យឌីជីថលមានក្រុមទី
ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info